ខ្ញុំកាលណាខ្ញុំសម្រាប់ប្រៃបង្គំសង្ឃខ្មែរជាទីគោរពសក្ការៈដល់ពុទ្ធពលអរគុណដល់បងប្អូនប្រជាប្រដ្ឋខ្មែរដែលបានមកជួបជុំគ្នានៅទីនេះធ្វើយើងរំលឹកដល់អនុស្សាវរីយ៍23តារា91ខ្មែររួមសាមគ្គីទៀងទាទាំងក្នុងប្រទេសទាំងក្រៅប្រទេសទាំងប្រសងទាំងប្រសពទាំងក្មេងទាំងចាស់ទាំងប្រុសទាំងស្រីរហូតដល់បានស្ទីសញ្ញាកិច្ចព្រមព្រៀងទីក្រុងប៉ារីស23តារា91សន្ធិសញ្ញាទីក្រុងប៉ារីសឯនយោបាយសន្តិភាពឯនយោបាយសេរីភាពប្រជាធិបតេយ្យសេរីពហុបកឯនយោបាយការផ្សះផ្សាជាតិមិនមែនផ្សះផ្សាជាតិបែបបង្កើតច្បាប់បង្កើតច្បាប់ញុះញង់អុចអាលលៀមពណ៌មូលបង្កាច់ខ្មែរដើម្បីបំបិតសិទ្ធិខ្មែរមួយពាក់កណ្ដាលប្រទេសនោះទេសន្តិភាពសម្រាប់ខ្មែរទាំងមូលខ្មែរជា15លាននាក់មិនមែនបង្កើតច្បាប់ដើម្បីបិទសិទ្ធិសេរីភាពបិទសិទ្ធិរបស់ប្រជាពលរដ្ឋខ្មែរពាក់កណ្ដាលប្រទេសយើងមិនទទួលស្គាល់ហើយយើងស្កោតទោសជាជំហរជាជំហរដែលយើងខិតខំតស៊ូព្យាយាមព្យាយាមរហូតដល់បានស្ទីស្ញាទីក្រុងប៉ារី23តារា91យើងព្យាយាមបន្តរហូតដល់សង្គ្រោះជាតិ2017 2018គេមើលឃើញគេឃើញថាពលិប្រជាធិបតេយ្យពលិសិទ្ធិសេរីភាពពលិមនសិការជាតិសាសនាជាតិគោលជំហររបស់សង្គ្រោះជាតិបិទប្រកាសអហិង្សាខ្មែរតែមួយរួមរងជាតិសង្គ្រោះជាតិខ្មែរគេឃើញយ៉ាងច្បាស់គេឃើញយ៉ាងច្បាស់ថាគេមិនអាចទប់ស្កាត់បានពីបំណងរបស់ប្រជាប្រដ្ឋខ្មែរដែលចង់បានចង់បានសន្តិភាពចង់បានសេរីភាពចង់បានប្រជាធិបតេយ្យចង់បានការអភិវឌ្ឍប្រកបដោយនិរន្តរភាពនិងដោយសមធម៌ប្រជាប្រដ្ឋខ្មែរស្រឡាញ់ប្រជាប្រដ្ឋខ្មែរចង់បានប្រជាប្រដ្ឋខ្មែរគ្រប់គ្រងសង្គ្រោះជាតិទាល់តម្រេះដល់សល់ចំណុចតែមួយគឺបិទសង្គ្រោះជាតិតែម្ដងគេព្យាយាមរំលាយសង្គ្រោះជាតិឲ្យប្រើគ្រប់រូបភាពរូបភាពចម្លត់គម្រាមកំហែងទីប្រកាសចោទចោលគេប្រើរូបភាពចុងក្រោយបំផុតយោតុលាការដែលគ្មានភាពយុត្តិធម៌យោទៅអនុវត្តយោទៅបិទសិទ្ធិរបស់ខ្មែរយើងទាំងមូលដែលចង់បានសន្តិភាពនៃការអភិវឌ្ឍជាតិគិតប្រកបជ័យជំនះរបស់យើងជិតដល់ហើយប្រជាប្រដ្ឋខ្មែរមិនដេកស្ងៀមប្រជាប្រដ្ឋខ្មែរស្គាល់យ៉ាងច្បាស់ពីតម្លៃនៃសេរីភាពស្គាល់យ៉ាងច្បាស់ពីតម្លៃនៃប្រជាធិបតេយ្យស្គាល់យ៉ាងច្បាស់ពីការអភិវឌ្ឍជាតិស្គាល់យ៉ាងច្បាស់ពីការផ្សះផ្សាជាតិពីការរួមរងជាតិដូច្នេះយើងជាខ្មែរតែខ្ញុំសូមអំពាវនាវពេលនេះខ្មែរនៅទូទាំងប្រទេសអស់លោកនៅនានាការនយោបាយណាក៏ដោយអស់លោកប្រើខួងដល់កិត្តគិតថាទង្វើនេះតើជាទង្វើបែបណាជាទង្វើចង់ញុះញង់បំផ្លាញបំផ្លាញសង្គមខ្មែរចង់បំពានសង្គមខ្មែរដល់ណាទៀតយើងជាខ្មែរនៅក្រៅប្រទេសនៅក្នុងប្រទេសត្រូវរួមគ្នាកុំធ្លាក់ក្នុងឧបាយកលនៃគេកំពុងតែប្រព្រឹត្តយើងសន្យាជូនចំពោះប្រជាជាតិខ្មែរអ្នកដឹកនាំសេរីប្រជាធិបតេយ្យពិតប្រាកដពេលដែលយើង
ឺចាប់រវាងសប្តាហ៍ថ្ងៃនេះទេព្រោះបីអ្នកនោះមាននានាការមាននយោបាយមានទស្សនៈផ្ទុយពីយើងក៏ដោយក៏ប៉ុន្តែការដឹកនាំត្រូវគ្រប់សិទ្ធិគ្រប់ឆន្ទៈគ្រប់សិទ្ធិសេរីភាពនៃការបញ្ចេញមតិគ្រប់សិទ្ធិសេរីភាពទស្សនៈជំនឿរបស់គេនីមួយនីមួយដូច្នេះយើងឲ្យប្រកាសឲ្យច្បាស់ជាមួយគ្នាយើងបន្តជំនាញទៅមុខសំឡឹងទៅមុខយើងរួមរងគ្នាក្នុងនាមជាខ្មែរ23/91ជាមូលដ្ឋានដើម្បីដោះស្រាយបញ្ហាហើយនឹងជួយសង្គ្រោះជាតិយើងខ្ញុំសង្ឃឹមដល់ប្រសង់ខ្មែរទាំងក្នុងនិងក្រៅប្រទេសបងប្អូនខ្មែរទាំងក្នុងនិងក្រៅប្រទេសឃើញទង្វើអយុត្តិធម៌ឃើញការគំរាមកំហែងឃើញគេទម្លាក់ស្លាកព្រះអាទិត្យឃើញក៏ប៉ុន្តែព្រះអាទិត្យរះនៅក្នុងបេះដូងខ្មែរបាត់ទៅហើយដូច្នេះព្រះអាទិត្យរះនៅក្នុងបេះដូងព្រះអាទិត្យរះនៅក្នុងមនសិការមនសិការជាតិយើងមានដើម្បីជាតិខ្មែរទៅថ្ងៃអនាគតយើងរួមរំសាមគ្គីគ្នារួមរំសាមគ្គីគ្នាជួយជាតិយើងឲ្យបានយើងការពារទឹកដីការពារអធិបតេយ្យជាតិរបស់យើងឲ្យបានតែបានជ័យយោគណៈបកសង្គ្រោះជាតិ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 ណាបកសង្គ្រោះជាតិមិនហើយណាប្រទេសខ្មែរដឹកໄខ្មែរធំធំធានធម្មជាតិខ្មែរជារបស់យើងទាំងអស់គ្នាមិនមែនជារបស់បុគ្គលណាមួយមិនមែនជារបស់ក្រុមគ្រួសារណាមួយមិនមែនជារបស់តាគូណាមួយទេជារបស់យើងជារបស់យើងជាខ្មែរទាំងអស់គ្នាដូច្នេះមានតែខ្មែររួមរួមខ្មែរសាមគ្គីគ្នាការពារធនធានធម្មជាតិការពារទឹកដីយើងការពារសិទ្ធិសេរីភាពនិងប្រជាធិបតេយ្យរបស់យើងជូនកូនខ្មែរគ្រប់រូបនិងកូនខ្មែរជាបន្តបន្តទៀតខ្ញុំសូមអរគុណថ្លែងអរគុណដល់ព្រះអង្គដែលខំនិមន្តចូលរួមព្រះសង្ឃខ្មែរចូលរួមសពផ្សាយពន្យល់ធម៌មេត្តាក្រៃលោកមានការគេគិតក្លៀងក្លាត់ក្រៃលោកគេគិតដោយអវិជ្ជមានសូមព្រះសង្ឃនៅស្រុកខ្មែរជួយពន្យល់ណែនាំឆ្នាំដល់នំខ្មែរកុំនិយាយតែបបោមាត់ឲ្យមានមនសិការនៃការស្រឡាញ់ជាតិពិតឲ្យមានការគោរពពុទ្ធសាសនាពិតប្រាកដហើយជួយណែនាំរៀបចំសង្គមដើម្បីឲ្យសង្គមយើងរស់នៅដោយថ្លៃថ្នូរបានដោយមានការជេរប្រមាថដោយមានការញុយញងដោយមានការមូលបង្កាច់ចាប់ចងដោយប្រព្រឹត្តបំពានទៅលើសិទ្ធិសេរីភាពរបស់បងប្អូនខ្មែរនៅក្នុងប្រទេសជាតិយើងខ្ញុំប្រកាសណាខ្ញុំសូមថ្លែងអំណរប្រគុណព្រះធានហើយសូមអរគុណដល់បងប្អូនទាំងអស់ដែលបានជួយជួមនៅថ្ងៃនេះ